បន្ថែមពីលើសំណេរនៅលើ Facebook ភាពទស្សនកិច្ចរបស់លោកហ៊ុនម៉ាណែតដែលមានចំនួនជាមួយមន្ត្រីនិងមេដឹកនាំជាន់ខ្ពស់នៅតាមបណ្ដាប្រទេសផ្សេងៗគ្នាកាលពីម្សិលមិញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលើកឡើងថាដំណើរទស្សនកិច្ចរបស់លោកហ៊ុនម៉ាណែតដែលជាអគ្គមេបញ្ជាការរងមេបញ្ជាការកងទ័ពជើងគោកនិងជាបេក្ខជននាយករដ្ឋមន្ត្រីអនាគតនោះនៅវៀតណាមគឺតិចជាងទស្សនកិច្ចនៅជប៉ុននិងសិង្ហបុរី ជាមួយសមាភិកីកងទ័ពជើងគោកលោកហ៊ុនម៉ាណែតត្រូវបានទទួលជួបជាមួយអគ្គបញ្ជាការកងទ័ពរដ្ឋមន្ត្រីការពារជាតិរដ្ឋមន្ត្រីការបរទេសនាយករដ្ឋមន្ត្រីចំណុចទាំងអស់នេះលោកហ៊ុនសែនមានការសោកស្ដាយដែលអ្នកវិភាគមិនបានយកទស្សនកិច្ចនៅជប៉ុនមកវិភាគដូចនៅវៀតណាម តាមលោកហ៊ុនសែនកូនប្រុសច្បងរបស់លោកត្រូវនាយករដ្ឋមន្ត្រីជប៉ុនអញ្ជើញបីលើករួចមកហើយចាប់តាំងពីឆ្នាំ2011ខណៈលោកហ៊ុនម៉ាណែតពេលនោះមិនមែនជាបេក្ខភាពនាយករដ្ឋមន្ត្រីនៅឡើយលោកនាយករដ្ឋមន្ត្រីចោទសួរថាតើហ៊ុនម៉ាណែតទៅទទួលបញ្ជាពីជប៉ុនដែរឬយ៉ាងណា លោកថាបេក្ខភាពនាយករដ្ឋមន្ត្រីលោកហ៊ុនម៉ាណែតមិនត្រូវការគាំទ្រពីប្រទេសណាទាំងអស់សូមរំលឹកថាចាប់តាំងពីគណៈបកប្រជាជនកម្ពុជាប្រកាសថាលោកហ៊ុនម៉ាណែតជាបេក្ខជននាយករដ្ឋមន្ត្រីអនាគតលោកហ៊ុនម៉ាណែតបានប្រឹងប្រែងធ្វើសកម្មភាពយ៉ាងច្រើនមិនលុះថ្ងៃ ទាំងសកម្មភាពជាមួយកងទ័ពក្នុងប្រទេសសកម្មភាពសុខាភិបាលនិងសកម្មភាពក្រៅប្រទេសរួមផ្សំនឹងការជំរុញពីឪពុករបស់លោកខណៈដែលលក្ខណៈសម្បត្តិលោកហ៊ុនម៉ាណែតត្រូវបានគេមើលឃើញថាស័ក្តិសមជាងបេក្ខជនផ្សេងទៀតនៅក្នុងជួរបកកណ្ដាលអំណាច ក៏ប៉ុន្តែក្នុងក្រសែភ្នែកគណៈបកប្រឆាំងនិងអ្នកវិភាគនយោបាយមួយចំនួនតែងវាយតម្លៃទាបពីលក្ខណៈសម្បត្តិលោកហ៊ុនម៉ាណែតទោះយ៉ាងនេះក្តីលោកហ៊ុនសែនបានប្រកាសចុងក្រោយនេះថាគ្មានអ្នកណាម្នាក់មិនចង់ឲ្យកូនរបស់ខ្លួនធ្វើធំនោះទេលោកបញ្ជាក់ថាបើកូនរបស់លោកមិនគ្រប់លក្ខខណ្ឌលោកមិនឲ្យគណៈបកប្រជាជននិងប្រទេសកម្ពុជាបំផ្លាញដោយដៃកូនរបស់លោកទេគឺធានាធ្វើយ៉ាងណាឲ្យប្រទេសមានស្ថិរភា
gotta take what I hate and finally make a move. I think of you and all the shit you don't do.